ហ្វេបងជំទាវមាន brand ចឹង។ ធម្មតាអ្នកមានគេមិនទៅញ៉ាំអី brand brand ទេអូន។ បងជំទាវថ្ងៃហ្នឹងទៅណាបង? អូថ្ងៃនេះទៅមើលចកា ចកាមានគេខ្លះដែរខ្ញុំមិនដែរមកទេ។ អូចកាកំពង់ស្ពឺយើងហ្នឹងមានដូចជាពោតមានអាឡឹកខាងក្រោយសិតតែចកា។ អូធំអាធំមែនតើហ្មងណា។ អូមិនត្រូវមានចកាមានដើមដូងគេមកមកម្ដងម្ដង50 60ដើមអីចឹងណា។ អូយឮថាជិបដូចមានទឹកខ្នោធំទៀតណា។ មានមានទឹកខ្នោតស្រស់ស្រស់មានដល់មានទឹកខ្នោតជូរអែម។ ឥឡូវបងជំទាវហូបទឹកទៅណាបែកនេះហើយតែដូចកាហ្វេបងជំទាវមាន brand ចឹង។ ធម្មតាអ្នកមានគេមិនទៅ ខ្ញុំផឹក Starbucks។ ញ៉ាំអី brand brand ទេអូន។ តែខែខ្ញុំ250ណាខ្ញុំផឹក Starbucks។ ចឹងបានអូនឯងនៅកាន់ឆាប់ឲ្យខ្ញុំចឹង។ អូយចឹងមិនដឹងតែខ្ញុំខិតខំប្រឹងសេវបន្ថែមទៀត។ ហ្នឹងហើយ។ ឥឡូវបងជំទាវអញ្ជើញចូល តាមយើងចូលទៅមើលចកាអស់គ្នាមក។ កុំទៅចោលលឿនខ្ញុំពេក។ អូន។ អូអានេះគេរៀបប្រព័ន្ធស្រោចស្រពហើយហ្នឹង។ ហ្នឹងហើយហ្នឹងយើងហើយហើយតិចទៀតវាប្រហែលជា3 4ខែទៀតវាអាចនឹងប្រមូលផលបាន។ តែអានោះចិត្តទេណាមិញហ្នឹងខ្ញុំសួរបងគាត់នៅចកាគាត់ថាចូលឆ្នាំចិនណាបានណាប្រ ហ្នឹង មូលផល ហើយចិត្តហើយ។ អូ ចាំពេលចិត្តប្រមូលផលយើងមកផ្សារ បាន ទៀត លុយក្រាក់ក្រាក់ ផលណាបាទ បងអានេះចំការអីវិញហ៎? នេះចកាអាឡឹករបស់យើង។ អូយចិត្តចិត្តផ្លែនេះមើល ចិត្ត ទៅ ផ្លែ។ អឺមានផ្កាយហ្នឹងនោះ។ មានផ្កាយហើយតែប្រហែលខែទៀតអាចនឹងប្រមូលផលបានណា។ អូយចិត្តហូបផ្លែអស់ហើយហ្នឹងចាំមើលពេលបានផលខ្ញុំសុំមកម្ដងទៀតណា។ បានតែខ្លាចតែអូនឯងមកអត់តន់ទៀតណាព្រោះអីត្រូវគេមកម៉ៅអីអស់ហ្មង។ អូចាប់ហើយចឹង។ ចានិយាយទៅអាឡឹករបស់យើងតាឲ្យតែមានផ្លែគឺដឹងតែគេមកកក់មុនហើយ។ អូមានទីផ្សារចឹង។ មានទីផ្សារអត់ពិបាករកទីផ្សារឯងនេះយើងចាំតាឈរយកលុយក៏បានដែរអូយកលុយក៏បានដែរ។ អូចូលយកលុយទៀតចូលយកលុយវាមិន គេឈរយកលុយយើងមើលគេទៅគេបានប៉ុន្មានផ្លែបានប៉ុន្មានផ្លែយើងគេមកយើង អញចូលលុយលុយគេបាញ់ចូលកង់ឬគេឲ្យលុយសុទ្ធ? ហេគេបានចូលកង់ដែរសម័យនេះហើយបាន ចឹងដាក់កង់ខ្ញុំមួយហើយឲ្យគេបាញ់ចូលអីបងទៅណាទៀតមានចំអីអួតខ្ញុំទៀត? អូនោះពោតចកា អូ ដឹងមិនហាត់តាដែរបងដូចភ្លេចកាលនោះទិញយូរហើយ។ អូបងជំទាវឯងដីខ្លួនឯងចាំចាក់គេយកបាត់បងជំ អូ ទាវ កុំភ័យស្រុកនេះអត់មានប្លង់រឹងតា ចុះចំការនេះបងមកត្រូវលក់ចេញពេលណាពេលណានេះដូចជាចេញស្នៀតមកខ្លះខ្លះហើយ។ ហ្នឹងហើយអានេះដូចជាចិត្តចូលតាមចិនអីគេវាយចេញអស់ហើយនេះហើយ អត់មានស មានមកគេកក់បដាបដាដែរ។ អូយចឹងមិនបងជំទាវមានលុយកាក់ចាយច្រើនណាបងជំទាវមានចំការមានអី អូយអូនណាថ្ងៃនេះតិចតួចណា។